additional setting จะ additional setting យ៉ាងណាយើងចូលមកក្នុងកុំព្យូទ័រដើម្បីមើលអរគុណបានឃើញបានយល់ចង់ស្គាល់ភក្ត្រាឈ្មោះថារំដួលសូរិនចិនដាចំបែងធ្លាប់គេងសូបិនប្រហើតែក្លិនសូរិនភពស្នេហ៍កវៃផ្កាមានស្រទប់ដោះជាប់នឹងមេឃរំដួលចំលែកអផ្លែកក្រអូបរកគ្មានណារំដួលសុរិនល្អហុំក្តីស្មានប្រសិនបេះបាននោះប្រាណរៀមអស់ទុកខារៀមកេងមកមើបង្ហើចិត្តស្មុងជាតិនេះរៀមរុងក៏ព្រោះរសជាតិបុផារំដួលសុរិនសូមទានមេត្តាជួយប្រងសង្ខាចិនដាដែលបងប្រឹងស្ម័គ្រចាកន្លែងដែលយើងកែភ្លេងនេះគឺយើងនេះជំហានទី1ទេដែលយើងត្រូវប្រើកន្លែង equalizer ហើយកន្លែង equalizer នោះគឺមានច្រើនណាស់ដែលយើងអាចកែបានទៀតបើយើងនេះបើស្អីយើងកែអញ្ចឹងហើយបើស្អីយើងកែត្រូវយកសលេងនឹងហើយយើងកែយកសលេងនឹងហើយណាគឺយើងមើលនៅក្នុងនេះមើលក្នុងនេះយើងចង់តម្លាក់អីគឺនៅក្នុង equalizer នេះច្រើនតែអាហ្នឹងគឺបើយកល្អគឺយើងកែតាមខ្ញុំប្រាប់អញ្ចឹងទៅអាហ្នឹងគឺតម្រូវតាមបទដែលយើងច្រៀងចឹងគាត់ច្រៀងបទអីចឹងទៅយកសំឡេងគាត់ឲ្យស្មើនឹងភ្លេងបើកែតាមកម្មវិធីគេនេះគឺកម្មវិធីនេះគឺច្រើនដល់តម្រូវរាប់រយរាប់ពាន់រាប់ម៉ឺនបទណាប៉ុន្តែបើយើងច្រៀងដូចជាបទសង់ទីម៉ងអីចឹងយើងនេះកែតាមសំឡេងហ្នឹងទៅតម្លាក់ភ្លេងតម្លាក់អរិញបាសតម្លាក់អីគួយតាមហ្នឹងចឹងទៅគឺយើងដឹងថាសំឡេងនៅវាមិនហើយជាតិនេះរៀមរួងក៏ព្រោះរសជាតិបុផារំដួលសុរិនសូមទានមេត្តាជួយប្រងសង្ខារមានកែច្រើនរបៀបទៀតនៅក្នុងហ្នឹងគឺយើងមានកែច្រើនរបៀបទៀតកែច្រើនរបៀបហ្នឹងចង់និយាយថាវាមានកម្មវិធីមាននេះមានកន្លែង insert ហ្នឹងច្រើនទៀត insert នេះយើងត្រូវ insert បានស្អីខ្លះទៀតហើយយើងត្រូវ insert របៀបម៉េចទៀតអានេះគ្រាន់តែមកកលៈក្នុងការប្រើប្រាស់នៃ equalizer នេះទេហ្នឹងចឹងដល់ពេលវគ្គក្រោយទៀតគឺខ្ញុំនឹងជូនក្នុងកម្មវិធី insert ហ្នឹងតើយើងត្រូវមានច្រើនទៀតហើយយើងត្រូវធ្វើអីខ្លះនេះក្នុងនេះអានេះមានច្រើនកម្មវិធីនេះគឺយើងកែម្ដងតិចដើម្បីតម្រូវបទក្នុងការធ្វើបទកែបទចម្រៀងមួយនោះគឺមិនមែនប្រើពេលរយៈពេលខ្លីទេគឺមិនអាចអង្គុយចាំហើយយកបានភ្លាមទេគឺកែមានច្រើនកលៈណាគឺយើងធ្វើលំដាប់ដោយតាមហ្នឹងសូមអញ្ចឹងយើងបន្តទៅវគ្គក្រោយទៀតដើម្បីយើងតាមមើលថាតើត្រូវធ្វើវាម៉េចទៀតចំពោះការកែតម្រូវបទមួយហ្នឹងអញ្ចឹងអរគុណ